គ្រាន់តែពេលចែកទ្រព្យសម្បត្តិខ្ញុំបានផ្លឹកបន្តិចបន្តួចសោះបែរជាធាក់ខ្ញុំទម្លាក់ចុះមកក្រោមលោកម្ចាស់យូទីអ្នកធ្វើរឿងតូចតាចឲ្យខ្លាចជារឿងធំពេកហើយតួអង្គដូចជាខ្ញុំបែរជាមកចាប់ជាតិក្នុងខ្លួនមនុស្សដែលគេមើលងាយនេះបើមិនមែនព្រោះតែលោកតាស្រឡាញ់អ្នកទេខ្ញុំនឹងមិនឲ្យអ្នកមានឱកាសនេះដាច់ខាតពេលចូលក្នុងកម្មវិធីបន្តិចទៀតនេះអ្នកត្រូវតែធ្វើខ្លួនឲ្យរហ័សរហួនឡើងបើមានការខុសឆ្គងអ្វីមួយកើតឡើងខ្ញុំនឹងមិនលើកលែងឲ្យអ្នកឡើយលោកតាត្រកូលស៊ូឈឺធ្ងន់សន្យាថាបើស៊ូវ៉ាន់វ៉ាន់រៀបការនឹងប្រគល់ទ្រព្យសម្បត្តិឲ្យនាងដូច្នេះស៊ូវ៉ាន់វ៉ាន់បានជ្រើសរើស Woody ដែលងាយនឹងបញ្ជារងចាំតែលោកតាត្រកូលស៊ូដាច់ខ្យល់នាងនឹងធាក់គេចោលភ្លាមអាណិត Woody ណាស់ត្រូវគេលក់ហើយនៅជួយរាប់លុយឲ្យគេទៀតពិតជាមនុស្សដែលគេមើលងាយបានត្រឹមត្រូវមែនអ្នកថ្លង់មែនទេគួរឲ្យស្ដាយខ្ញុំមិនមែនជា Woody ឡើយការអាម៉ាស់នេះខ្ញុំមិនទ្រាំតតែសោះសូមឲ្យពួកយើងសូមផ្ដល់សម្លេងតែដៃដល់កងរំពងដើម្បីស្វាគមន៍កូនក្រមុំដ៏ស្រស់ស្អាតនិងកូនកំលោះដ៏សង្ហាចូលក្នុងកម្មវិធីអ្នកនៅឈរភ្លឹកធ្វើអ្វីទៀតទោះបីជាខ្ញុំជាកូនប្រសារដែលមកនៅផ្ទះត្រកូលស៊ូតែកម្មវិធីរៀបការជារឿងធំបែបនេះអ្នកមិនគួរណាផ្ដល់លុយចូលកម្មវិធីបន្តិចបន្តួចទេឬដើម្បីបង្ហាញថាឲ្យតម្លៃអ្នកជាប្រុសសុទ្ធសឹងត្រូវការលុយចូលកម្មវិធីធ្វើអីពាក្យនេះខ្ញុំមិនចូលចិត្តស្ដាប់ទេទោះយ៉ាងណាក៏ខ្ញុំជាមនុស្សប្រុសដែររឿងពិធីការដែលចាំបាច់គឺខ្វះមិនបានឡើយសូមឲ្យពួកយើងសូមផ្ដល់សម្លេងតែដៃដល់កងរំពងម្ដងទៀតដើម្បីស្វាគមន៍កូនក្រមុំដ៏ស្រស់ស្អាតនិងកូនកំលោះដ៏សង្ហាពន្លឿនទៀតហើយចូលក្នុងកម្មវិធីហេតុអ្វីបានជាគេមិនទាន់ចូលមកទៀតកុំប្រាប់ថាគេរត់ចោលពិធីទៅតំណែងកូនប្រសារត្រកូលអ្នកមានបំផុតនៅណានចឹងនេះងាយនឹងធ្វើដែរឬខ្ញុំថាពិធីរៀបការថ្ងៃនេះប្រហែលជាមិនអាចកើតឡើងបានទេអ្នកចង់បានប៉ុន្មានមិនច្រើនទេខ្ញុំចង់បាន8888888តំណាងឲ្យលៀបពិតជាមានមង្គលមែនអ្នកនៅមានកិច្ចខ្មាស់ទៀតទេខ្ញុំគ្មានកិច្ចខ្មាស់ទេអាពីនេះខ្ញុំមិនរៀបការទេខ្ញុំលែងបម្រើអ្នកទៀតហើយសូមឲ្យពួកយើងលើកទី3ខ្ញុំនឹងឲ្យឥឡូវសូមឲ្យកូនប្រសារតកូស៊ូនេះពិតជាមិនងាយធ្វើមែនបើ Woody ហ៊ានរត់ចោលពិធីមែនខ្ញុំសូមសរសើរថាគេពិតជាខ្លាំងមែនរត់ចោលពិធីតើអាចទៅរួចយ៉ាងម៉េច Woody គឺជាមនុស្សដែលគេមើលងាយលេខ1នៅណានឆឹងកូនក្រមុំស៊ូវ៉ាន់វ៉ាន់សូមសួរថាតើអ្នកព្រមរៀបការជាមួយកូនកំលោះ Woody ដែរឬទេខ្ញុំព្រមចុះកូនកំលោះវិញខ្ញុំព្រមអូហូប្រញាប់ម្លេះពិតជាមែនតើគឺនៅតែជាមនុស្សដែលខ្ញុំមើលងាយដដែលល្អឥឡូវនេះគូស្វាមីភរិយាថ្មីទាំងពីរសូមបដូរចិញ្ចៀននឹងគ្នានេះចិញ្ចៀនស្អីគេនេះក្របពេជ្រតូចដូចក្របអង្គរអ្នកកំពុងតែឲ្យទានអ្នកសុំទានមែនទេចិញ្ចៀនចម្រៃនេះខ្ញុំពាក់មិនបានសំបីតែបន្តិចខ្ញុំចង់បានទំហំ10ការ៉ាត់ធំភ្លឺចែងចាំងធ្វើបែបនេះទើបសាកសំនឹងឋានៈរបស់អ្នកដែលជាកូនប្រសារត្រកូលស៊ូឥឡូវនេះឲ្យខ្ញុំទៅរកចិញ្ចៀន10ការ៉ាត់មកពីណាចង់ងាប់ក៏ត្រូវតែមានដែនកំណត់ដែរខ្ញុំមិនខ្វល់ទេយ៉ាងណាក៏ដោយចិញ្ចៀនចម្រៃនេះខ្ញុំពាក់មិនបានឡើយ Woody ពិតជាខ្លាំងមែនវិធីសាស្ត្រនេះគឺកំពូលហើយគាត់គឺជាគំរូសម្រាប់ពួកយើងពិតមែនការទទួលបានទ្រព្យសម្បត្តិគឺពឹងផ្អែកទាំងស្រុងលើពិធីរៀបការនេះរៀបចំឧទ្ធម្ភាគចាក់ភ្លាមយកចិញ្ចៀនទៅឲ្យគេបាទឃើញទេប៉ារបស់អ្នកចេះគិតគូរជាងកញ្ញាឥឡូវនេះសូមអញ្ជើញកូនកំលោះខ្ញុំពាក់ហើយខ្ញុំព្រមឥឡូវនេះសូមអញ្ជើញប្រធានក្រុមហ៊ុនស៊ូគ្រប់និងភរិយាប្រធានក្រុមហ៊ុនឡើងលើឆាកឥឡូវនេះគឺជាពេលវេលានៃការផ្ដល់អាំងប៉ាវតែអាំងប៉ាវនេះមិនមែនជារឿងងាយស្រួលក្នុងការទទួលបានឡើយត្រូវតែហៅឈ្មោះថ្មីសិនដំបូងសូមអញ្ជើញកូនកំលោះហៅតែមួយម៉ាត់ជូនពុកក្មេកម៉ែក្មេកដោយហៅពួកគេថាប៉ាម៉ាក់
កូនកំឡោះរបស់ពួកយើងប្រហែលជាមានការភ័យខ្លាចបន្តិចសូមអ្នកទាំងអស់គ្នាជួយទះដៃលើកទឹកចិត្តបន្តិចទៅតើអ្នកចង់បានអ្វីឲ្យប្រាកដពាក្យប៉ាម៉ាក់នេះមិនមែនចេះតែហៅបានងាយៗទេបើគ្មាន1លានទេគឺគុំសង្ឃឹមថាខ្ញុំហើយតើបន្តិចមុននេះខ្ញុំមិនមែនបានឲ្យអ្នកហើយឬលុយដែលអ្នកឲ្យមុននេះគឺថ្លៃចូលកម្មវិធីទេឯថ្លៃហៅឈ្មោះថ្មីនេះគឺតម្លៃផ្សេងទៀតខ្ញុំសូមណែនាំថាអ្នកកុំឲ្យបានចង្អាប់បានកំពេចត្រឹមតែ1លានសោះគ្រូសាស្ត្រតកូស៊ូរបស់អ្នកបានកូនប្រុសដ៏មហាសំណាងម្នាក់អ្នកគួរតែរីករាយទៅវិញទេពិតមែនហើយការធ្វើរឿងអីមួយមិនចាំបាច់មានហេតុផលទេត្រូវការតែភាពក្លាហាននិងការគ្មានកេរ្តិ៍ខ្មាស់ប៉ុណ្ណោះអូហូធ្វើជាកូនប្រសាគេបានកម្រិតនេះពិតជាត្រជាក់ចិត្តណាស់ត្រកូស៊ូនៅត្រូវការមនុស្សទៀតទេខ្ញុំក៏ទៅដែរមានរឿងល្អបែបនេះផងខ្ញុំក៏ទៅដែរខ្ញុំគិតថាខ្ញុំក៏អាចធ្វើបានដែរបើមិនមែនព្រោះតែទ្រព្យសម្បត្តិរបស់លោកតាទេអាមនុស្សកំសត់ដូចឯងក៏សំនឹងជន់មាត់ទ្វារផ្ទះត្រកូស៊ូដែរឬអ្នកគ្រប់គ្រងផ្ទះយកលុយ1លាននោះទៅឲ្យគេទៅកូនប្រសាដែលខ្លាំងបំផុតក្នុងលោកពិតមែនគ្មានអ្នកណាអាចប្រៀបបានឡើយត្រកូស៊ូមួយនេះបានកូនប្រសាដែលមិនធម្មតាមែនប៉ាម៉ាក់សូមអញ្ជើញពិសាទឹកតែល្អបន្តទៅទៀតនេះសូមអញ្ជើញប្រធានក្រុមហ៊ុនស៊ូគ្រប់ថ្លែងសុនត្រកថាខ្ញុំមិនមានសំណើអ្វីក្រៅពីនេះទេគ្រាន់តែសង្ឃឹមថាអ្នកទាំងពីរស្រឡាញ់គ្នាក៏គ្រប់គ្រាន់ហើយឥឡូវនេះខ្ញុំសូមប្រកាសថាពិធីរៀបការខ្ញុំមានសំណើតើអ្នកនៅមានរឿងអ្វីទៀតទេប៉ាចាប់ពីពេលនេះទៅរៀងរាល់ខែលុយចាយវាប្រចាំថ្ងៃរបស់ប្រពន្ធខ្ញុំត្រូវតែប្រគល់មកឲ្យខ្ញុំទាំងអស់ការងារផ្ទះសម្បែងទាំងអស់ចាប់ពីពេលនេះទៅគឺត្រូវឲ្យប្រពន្ធខ្ញុំជាអ្នកទទួលខុសត្រូវWoody ម្នាក់នេះពិតជាមិនធម្មតាមែននេះមិនមែនជាការរកកូនប្រសាទេនេះមិនមែនរកកូនប្រសាទេគឺរកព្រះមកដាក់ក្នុងផ្ទះហើយ Woody គឺជាបុរសដែលខ្លាំងបំផុតនៅណានឆឹងមែនអ្នកគួរតែចេះយល់ពីដែនកំណត់ខ្លះទៅមានរឿងអីមិនព្រមទេឬបើអីចឹងយើងលែងលះគ្នាទៅចេញទៅឆ្វេងដៃគឺឃើញសាលាក្រុងហើយទៅល្អខ្ញុំយល់ព្រមតាមអ្នកដើម្បីទ្រព្យសម្បត្តិខ្ញុំទ្រាំបានឆ្លាតណាស់គ្រាន់តែប៉ុណ្្នឹងទ្រាំមិនបានទេឬប៉ុន្មានឆ្នាំនេះ Woody ពេលដែលអ្នកធ្វើជាមនុស្សទន់ខ្សោយតើអ្នកមិនធ្លាប់ទទួលការអាម៉ាស់អ្វីខ្លះអ្នកចូលទទួលយកវាបន្តទៀតទៅអាមនុស្សគ្មានកេរ្តិ៍ខ្មាស់ហ៊ានឲ្យប្អូនស្រីខ្ញុំអាម៉ាស់មុខនៅចំពោះមុខគេឯងមានសមត្ថភាពអីលេខ8ទោះបីជាមានន័យថានាំលៀបសំណាងប៉ុន្តែបើច្រើនពេកវានឹងក្លាយជារឿងអវិជ្ជមានគ្រឿងអលង្ការជាន់គ្នាដូចជាខ្សែសង្វាក់ចងសំណាងចុងក្រោយធ្វើឲ្យហុងស៊ុយរងស្ទះសំណាងមិនអាចបន្តបាននេះជាសញ្ញានៃការរងស្ទះទ្រព្យសម្បត្តិគ្រួសារត្រកូលស៊ូរបស់យើងគឺជាអ្នកមានបំផុតនៅណានឆឹងតែប្អូនស្រីខ្ញុំមើលឃើញអ្នកគឺជាសំណាងដូនតារបស់អ្នកហើយបើអ្នកហ៊ានធ្វើរឿងអីផ្ដេសផ្ដាស់ទៀតខ្ញុំនឹងសម្លាប់អ្នកចោលអ្នកចេះដឹងរឿងច្រើនម្ល៉េះខ្ញុំសូមដាស់តឿនអ្នកមួយម៉ាត់កុំលោភលន់ពេកមួយវិញទៀតគ្រឿងអលង្ការដែលអ្នកពាក់នៅលើខ្លួនត្រូវដោះចេញឲ្យអស់បើមិនដូច្នេះទេលៀបសំណាងនឹងជិះចេញមិនដល់3ថ្ងៃនឹងត្រូវខាត់បងជាក់ជាមិនខានមិនដល់3ថ្ងៃនឹងត្រូវខាត់បងជាក់ជាមិនខានលៀបសំណាងនឹងជិះចេញអញស្មានថាអញជាព្រះនៃទ្រព្យសម្បត្តិមែនទេខ្ញុំមិនមែនទេតែឯងមែនខួរក្បាលឯងមានបញ្ហាឬបើឯងជាព្រះនៃទ្រព្យសម្បត្តិមែនអីចឹងខ្ញុំក៏ជាម៉ែរបស់លោកម្ចាស់យូទីដែរហើយអូហូសូមមេត្តាផងតើអ្នកបានឮអ្វីដែលខ្ញុំនិយាយឲ្យបាញ់មិញទេធ្វើជាកូនប្រសាគេត្រូវតែចេះធ្វើខ្លួនឲ្យដូចជាអ្នកបម្រើបើហ៊ានគិតផ្ដេសផ្ដាស់ទៀតកុំអ្នកពិតជានិយាយច្រើនមែនមាត់មួយនេះមិនដល់3ថ្ងៃទេ2ថ្ងៃទៀតអ្នកនឹងធ្លាក់ខ្លួនត្រីត្រជាក់ជាមិនខានឯងមកធ្វើស្អីនៅទីនេះនៅហ៊ានប្រមាថខ្ញុំទៀតឬគឺជាគេទាំងអស់គឺដោយសារតែគេយប់នេះនៅមានកម្មវិធីជប់លៀងអ្នកទាំងពីរចូលជែកគ្នាសិនទៅច្បាប់ត្រកូលស៊ូមុនពេលបរិភោគបាយត្រូវគោរពព្រះនៃទ្រព្យសម្បត្តិអញឈប់ផ្លិតធ្វើអីប្រញាប់គោរពទៅឲ្យខ្ញុំគោរពខ្លួនឯងឬតើមានការភ័ន្តច្រឡំអ្វីទេខ្ញុំមិនជឿរឿងនេះទេ
មាត់របស់អ្នកជប់និយាយរឿងមិនសមហេតុផលទៅឯងដឹងទេថាគ្រួសារត្រកូលស៊ូរបស់យើងអាចក្លាយជាអ្នកមានបំផុតនៅណានឆឹងគឺពឹងផ្អែកលើការថែរក្សារបស់ព្រះនៃទ្រព្យសម្បត្តិឯងដឹងទេថាព្រះនៃទ្រព្យសម្បត្តិការពារតែអ្នកដែលមានចិត្តទៀងត្រង់ប៉ុណ្ណោះការដែលផ្ទះអ្នកមានទ្រព្យសម្បត្តិគឺពឹងផ្អែកលើលោកតែឯងទេឯងបានហើយមិនគោរពក៏មិនអីដែរញ៉ាំបាយទៅឃ្លានហើយក្នុងពេលដែលរៀបការហើយត្រូវតែចេះស្រឡាញ់គ្នាទៅវិញទៅមកដើម្បីឲ្យលោកតាឯងមានសេចក្តីសុខពុតត្បុតណាស់ថាដើម្បីលោកតាស៊ូតែតាមពិតចង់តែឲ្យគាត់ឆាប់ស្លាប់ទៅដើម្បីបានទទួលមរតកហេតុអ្វីបានជាអ្នកមិនដួសម្ហូបឲ្យខ្ញុំឯងគ្មានដៃឬខ្ញុំមានដៃតើអីចឹងឯងដួសញ៉ាំខ្លួនឯងទៅខ្ញុំចង់ញ៉ាំតែម្ហូបដែលឯងដួសឲ្យប៉ុណ្ណោះខ្ញុំទ្រាំបានរបស់នេះហេតុអ្វីបានជាឆ្អាបខ្លាំងម្ល៉េះមនុស្សញ៉ាំបានមែនទេហើយឯងញ៉ាំបាយហេតុអ្វីបានជាមិនចេះប្រយ័ត្នសោះបែបនេះធ្វើឲ្យប្រឡាក់ខ្លួនខ្ញុំអស់ហើយខ្ញុំចង់ងូតទឹកទៅដងទឹកដាក់អាំងឲ្យខ្ញុំទៅខ្ញុំសុំខ្លួនសិនហើយហេឈោភ្លឹកធ្វើអ្វីខ្លងមែនទេប្រញាប់ឡើងអាមនុស្សពុតត្បុតមិនយូរមិនឆាប់ខ្ញុំនឹងសម្លាប់ឯងចោលឯងមិនសាកកម្ដៅទឹកទេឬបើក្ដៅដល់ខ្ញុំតើត្រូវធ្វើដូចម្ដេចកម្ដៅទឹកសឹមល្មមហើយចេញទៅក្រៅទៅចង់មើលខ្ញុំដោះខោអាវមែនទេមកនេះនៅមានខ្សែក្រវ៉ាត់ទៀតមកនេះមកនេះមកនេះចាំដល់ពេលខ្ញុំដណ្ដើមបានទ្រព្យសម្បត្តិចាំមើលថាខ្ញុំនឹងចាត់ការឯងបែបណាមកប្រកួតប្រជែងជាមួយខ្ញុំឯងនៅខ្ចីពេកហើយមនុស្សទុនខ្សោយមែនទុនខ្សោយខ្លាំងណាស់ហេតុអ្វីបានជាខ្ញុំមកចាប់ជាតិក្នុងខ្លួនមនុស្សបែបនេះហត់នឿយខ្លាំងណាស់ខឹងដល់ស្លាប់ហើយខឹងដល់ស្លាប់ហើយអាឡូប្រាប់ទៅបងប្អូនទាំងអស់គ្នាយប់នេះទៅកន្លែងកំសាន្តស៊ីងឡាងរាល់ការចំណាយទាំងអស់គឺខ្ញុំជាអ្នកចេញឲ្យទាំងអស់មុតចុះមុតទៅមុតឲ្យស្លាប់ទៅចាប់ពីពេលនេះទៅអញចង់ប្រើអ្នកណាប្រើចុះខ្ញុំលែងបំរែងទៀតហើយខ្ញុំបានលើអស់ហើយរឿងអាវូឌីនោះឥឡូវនេះពិតជាកោងកាច់មែនទែនហើយមែនទេហ៊ានធ្វើបែបនេះនៅចំពោះមុខមនុស្សច្រើនកកដាក់មុខដាក់មាត់ឲ្យឯងគេភ្លេចហើយមែនទេថាខ្លួនឯងកាលពីមុនបានសុំគេចូលផ្ទះត្រកូលស៊ូដោយរបៀបណាហ៊ានធ្វើខ្លួនខ្លាំងម្ល៉េះគ្រាន់តែជាកូនប្រសាតែចង់តែមកតោងផ្ទះគេបែបនេះសំបីតែងើបមុខនិយាយជាមួយវ៉ាន់វ៉ាន់ក៏ត្រូវតែថ្លឹងថ្លែងដែរវ៉ាន់វ៉ាន់ព្រមទទួលយកគេចូលផ្ទះមិនឲ្យគេលុតជង្គង់បំរើជារៀងរាល់ថ្ងៃវាគឺជាសំណាងរបស់គេហើយនៅហ៊ានបានចង្អាបបានខំទៀតពិតជាស្មានថាខ្លួនឯងជាអ្នកធំមែនហើយឬកាលពីមុនគេមិនមែនបែបនេះទេដើរតាមពីក្រោយវ៉ាន់វ៉ាន់រស់នៅដូចជាឆ្កែបក់កន្ទុយសុំអាហារវ៉ាន់វ៉ាន់ឲ្យទៅទីខាងកើតគេមិនហ៊ានសំបីតែញាក់ទៅទីខាងលិចអ្នកទាំងគ្នាដឹងទេអាវូឌីនោះពីមុនចង់តែធ្វើឲ្យវ៉ាន់វ៉ាន់សប្បាយចិត្តក្នុងរដូវរងាដ៏ត្រជាក់រត់ពេញផ្លូវ3កន្លែងទិញតែទឹកដោះគោក្ដៅឲ្យវ៉ាន់វ៉ាន់លទ្ធផលគឺវ៉ាន់វ៉ាន់ថាគេមិនចូលចិត្ត
គេអាចបោះចោលភ្លាមរួចទៅទិញថ្មីទៀតចុះឥឡូវនេះវិញគួរឲ្យខ្ពើមមែនគ្រាន់តែរៀបការបានហើយភ្លាមក៏បង្ហាញចរិតពិតចេញមកភ្លាមអាមនុស្សពុតត្បុតខ្ញុំផ្ដល់មុខមាត់ឲ្យគេបន្តិចគេពិតជាស្មានថាខ្លួនឯងមានតម្លៃមែនឥឡូវនេះហ៊ានត្រឡប់មកបញ្ជាខ្ញុំទៀតខឹងខ្លាំងណាស់ទៅហើយគ្រប់ម៉ូដែលប្រុសទាំងអស់នៅក្នុងហាងមកទីនេះឲ្យអស់យប់នេះយើងផឹកឲ្យស្រវឹងមិនបាច់ត្រឡប់ទៅផ្ទះទេចូលកែវចុះស៊ូវ៉ាន់ទៅណាហើយមិនប្រាប់ទេឬអីចឹងឥឡូវនេះខ្ញុំនឹងទៅលោកស៊ូខ្ញុំនឹងនិយាយថាប្រពន្ធរបស់ខ្ញុំក្នុងរាត្រីអាពាហ៍ពិពាហ៍នេះចេញទៅដើររកប្រហែលទៀតអ្នកនាងបានទៅកន្លែងកំសាន្តស៊ីងឡាងបាត់ទៅហើយរាត្រីអាពាហ៍ពិពាហ៍បែរជាទៅបារប្រពន្ធរបស់ខ្ញុំម្នាក់នេះពិតជាឲ្យតម្លៃខ្ញុំខ្លាំងណាស់សួស្ដីអ្នកនាងស៊ូជីវិតរបស់ស៊ូវ៉ាន់ខ្ញុំគឺមានតែខ្ញុំម្នាក់ប៉ុណ្ណោះដែលមានសិទ្ធិសម្រេចទោះបីជាអ្នកណាក៏ដោយគឺមានតែត្រូវគោរពតាមខ្ញុំប៉ុណ្ណោះបើចង់មកជិះលើក្បាលខ្ញុំមកបញ្ជាខ្ញុំនោះគឺសុបិនទៅចោះមនុស្សទាំងនេះតើមានអ្នកណាម្នាក់មិនល្អជាងអាវូឌីនោះទៅទៀតពិតមែនហើយវ៉ាន់យប់នេះគឺត្រូវសប្បាយឲ្យអស់ចិត្តកុំទៅគិតរឿងអ្វីដែលមិនសប្បាយចិត្តនោះដួសមកទាំង8នាក់តែម្ដងរសជាតិប្លែកខ្លាំងណាស់ហើយអ្វីបានជាអ្នកមកទីនេះក្នុងរាត្រីអាពាហ៍ពិពាហ៍មិននៅផ្ទះឲ្យល្អទេបែរជាចេញមកហៅម៉ូដែលប្រុសទៀតជីវិតរបស់អ្នកគឺមានភាពសប្បាយរីករាយជាងខ្ញុំទៅទៀតអ្នកកុំយល់ច្រឡំទោះបីជាយើងរៀបការជាមួយគ្នារួចហើយក៏រឿងដែលខ្ញុំធ្វើមិនចាំបាច់ត្រូវរាយការណ៍ប្រាប់អ្នកដែរពិតមែនហើយកុំស្មានថាចូលផ្ទះត្រកូលស៊ូរួចគឺអាចមកគ្រប់គ្រងរឿងរបស់វ៉ាន់បានឲ្យសោះហើយក៏ទៅស្វែងយល់ពីខ្លួនឯងផងនៅក្នុងក្រសែភ្នែកវ៉ាន់គឺបានត្រឹមតែជាអាមនុស្សដែលតែងតែមកបម្រើពេលគេហើយប៉ុណ្ណោះនៅហ៊ានចង់បានចង្អាបបានខំធ្វើជាម្ចាស់ទៀតពិតមែនហើយកុំថាឡើយថ្ងៃនេះវ៉ាន់ទោះមិនបានធ្វើអ្វីសោះទោះបីជាមានធ្វើអ្វីមួយពិតមែនក៏អ្នកមិនមានសិទ្ធិមកគ្រប់គ្រងខ្ញុំដែរថ្ងៃរៀបការបែរជាមកពាក់មួកបៃតងឲ្យខ្ញុំមិនមែនមួយទេគឺដល់ទៅ8យ៉ាងណាក៏ដោយខ្ញុំទ្រាំមិនបានឡើយក្នុងនៅពេលដែលខ្ញុំគ្រប់គ្រងមិនបានអញ្ចឹងយើងលេងលេះគ្នាទៅលេងក៏លេងទៅនៅហ៊ានគំរាមពួកយើងទៀតឬប្រញាប់ទៅឲ្យឆ្ងាយទៅឲ្យឆ្ងាយនៅទីនេះឲ្យឃើញមុខទៀតពិតជាមិត្តភក្តិដែលល្អពិតមែនចាំបន្តិចដឹងខ្លួនថាខុសហើយមែនទេអញកុំឲ្យទឹកបានខ្សាច់ឲ្យសោះអញ្ចឹងលេងលេះគ្នាទៅព្រឹកស្អែកយើងទៅសាលាក្រុងទាំងអស់គ្នាបើក្រុមគ្រួសារត្រកូលស៊ូរបស់អ្នកស៊ូនាំគឺប្រាប់គេថាអ្នកចេញទៅបារខាងក្រៅថែមទាំងហៅម៉ូដែលប្រុសទៀតដួសមកទាំង8នាក់តែម្ដងដឹងថាខុសហើយឬនៅខ្ញុំខុសហើយវ៉ាន់អ្នកតើអ្នកមានរឿងអ្វីដែលគាត់អាចយកមកគំរាមអ្នកបានមែនទេមនុស្សដែលរំខានភ្នែកទាំងអស់នេះនាំគ្នាចេញទៅឲ្យអស់ទៅលេងលេះនាំគ្នាចេញទៅឲ្យអស់ចេញទៅមុខមាត់របស់ខ្ញុំពេលនេះត្រូវបានអ្នកធ្វើឲ្យបាត់បង់អស់ហើយឥឡូវអ្នកពេញចិត្តហើយមែនទេព្រោះតែអ្នកពាក់មួកបៃតងឲ្យខ្ញុំមុខមាត់របស់ខ្ញុំក៏ត្រូវបានបាត់បង់អស់ដែរកំពុងធ្វើអ្វីហ្នឹងនរណាអនុញ្ញាតឲ្យអ្នកអង្គុយចុះតើអ្នកនៅចង់ធ្វើអ្វីទៀតឃ្លានបាយទិញនំខេកតូចមួយមកឲ្យខ្ញុំទៅរសជាតិសូកូឡាណាអរគុណពេលនេះយប់ជ្រៅខ្លាំងណាស់ហើយតើឲ្យខ្ញុំទៅទិញនំខេកមកពីណាឲ្យអ្នកខ្ញុំមិនដឹងទេអ្នកកុំភ្លេចឲ្យសោះ
កាលពីមុនពេលដែលអ្នកចង់ញ៉ាំគឺខ្ញុំរត់ពេញក្រុងដើម្បីទិញឲ្យអ្នកហេតុអ្វីបានជាដល់វេនអ្នកវិញមិនបានទៅវិញខ្ញុំនឹងទៅទិញឲ្យអ្នកឥឡូវនេះមានរបស់ញ៉ាំហើយតែអត់មានរបស់ផឹកទេតើអ្វីទៅនៅលើតុនេះខ្ញុំចង់ផឹកតែទឹកដោះគោមិនយកគ្រាប់គុជទេអរគុណអ្នកពិតជាធ្វើបាបខ្ញុំដូចជាអ្នកបម្រើមែនតើអ្នកចង់បញ្ចប់នៅពេលណាមិនទាន់ចប់ទេនរណាឲ្យអ្នកពីមុនចាត់ទុកខ្ញុំជាឆ្កែបោកកន្ទុយសុំអាហារបើអ្នកទ្រាំមិនបានទេនោះខ្ញុំនឹងប្រាប់រឿងដែលអ្នកបាហើយហៅម៉ូដែលប្រុសមកឲ្យគេដឹងទាំងអស់គ្នាចុងក្រោយយើងទាំងពីរក៏បែកគ្នាទៅកុំខឹងការខឹងគឺទុកឱកាសឲ្យអរិយចូលខ្លួនល្អខ្ញុំនឹងទៅទិញឲ្យអ្នកនេះនៅទីនេះខ្ញុំមិននិយាយថាមិនយកគ្រាប់គុជទេឬនេះគឺជាដុំម្សៅដារ៉ូមិនមែនគ្រាប់គុជទេតើវាមិនដូចគ្នាទេឬគ្រាប់គុជនិងដុំម្សៅដារ៉ូមិនមែនសុទ្ធតែមូលដូចគ្នាទេឬខ្ញុំមិនចូលចិត្តរបស់មូលទេទៅទិញថ្មីមកខ្ញុំទ្រាំលេងបានទៀតហើយលេងបំរើទៀតហើយអញ្ចឹងយើងទៅមន្ទីរពេទ្យប្រាប់លោកតាថាឈប់រៀបការចង់លេងលះគ្នាទៅចុះសុំទោសផងណាតែធ្វើឲ្យលោកតាខកបំណងមិនទ្រាំទៀតទេដើម្បីទ្រព្យសម្បត្តិរបស់លោកតាអ្នកខ្ញុំជឿថាទោះត្រូវលំបាកយ៉ាងណាក៏អ្នកសុខចិត្តទ្រាំដែរតើខ្ញុំមិនអាចគ្រប់គ្រងអ្នកបានមែនឬមិនផឹកទេទៅមន្ទីរពេទ្យទៅមន្ទីរពេទ្យចាំបន្តិចខ្ញុំនឹងទៅទិញឲ្យអ្នកអញ្ចឹងបានហៅថាត្រូវប៉ុន្តែខ្ញុំហត់ណាស់ខ្ញុំត្រឡប់ទៅផ្ទះចាំអ្នកវិញប្រយ័ត្នប្រយែងផងទិញតែទឹកដោះគោមួយកែវហេតុអ្វីបានជាយូរម្ល៉េះហត់ដាច់ខ្យល់អស់ហើយហត់ដាច់ខ្យល់មែនទេអ្នកទិញតែទឹកដោះគោមួយកែវគឺហត់ដាច់ខ្យល់ទៅហើយនេះសបញ្ជាក់ថាអ្នកខ្វះឈាមអ្នកត្រូវតែពកឈាមញ៉ាំពុទ្រីឲ្យច្រើនទៅអ្នកមួយយប់មិញមិនបានធ្វើការអ្វីសោះអ្នកប្រកាសជាមិនហត់ហើយពិតជានិយាយស្រួលមែនព្រោះមិនមែនជាខ្លួនឯងតែនិយាយថាខ្ញុំមិនបានធ្វើអ្វីសោះបានយ៉ាងដូចម្ដេចខ្ញុំបានទៅចាប់កំហុសអ្នកខ្ញុំក៏ហត់ដែរអ្នកទៅចាប់កំហុសអ្វីជប់និយាយរឿងមិនសមហេតុផលទៅខ្ញុំមិនបានធ្វើអ្វីសោះទាំងស្រុងចំពោះរឿងនោះអ្នកនិយាយថាខ្លួនមិនបានធ្វើអ្វីសោះឬបើខ្ញុំទៅយឺតតែមួយជំហានទៀតដែររបស់អ្នកនោះគឺលោកចូលទៅក្នុងអោគេបាត់ទៅហើយនិយាយមកតើអ្នកស្ទាបគេត្រង់ណាតើអ្នកស្ទាបទ្រង់គេមែនទេតើអ្នកបានស្ទាបមែនទេតាមតែអ្នកគិតទៅចុះអ្នកប្រកាសជាបានស្ទាបមែនហើយតែទឹកដោះគោនេះហេតុអ្វីបានជាគ្មានគ្រឿងបន្ថែមគ្រាប់គុជនៃណាគ្រាប់គុជរបស់ខ្ញុំនៃណាមិនមែនអ្នកនិយាយថាចូលចិត្តរបស់អ្វីដែលមូលទេឬគ្រាប់គុជនេះក៏មូលដែរបានជាខ្ញុំមិនឲ្យគេដាក់ឲ្យអ្នកខ្ញុំគ្រាន់តែនិយាយថាខ្ញុំមិនចូលចិត្តគ្រាប់គុជប៉ុណ្ណោះមិនចូលចិត្តដុំម្សៅដារ៉ូតែខ្ញុំមិនបាននិយាយថាខ្ញុំមិនចូលចិត្តគ្រាប់គុជបបោនោះទេអ្នកមិនបានដាក់គ្រាប់គុជឲ្យខ្ញុំតើឲ្យខ្ញុំផឹកតែទឹកដោះគោនេះដោយរបៀបណាទៅខ្ញុំត្រូវតែផឹកប្រភេទដែលមានគ្រាប់គុជខ្ញុំចង់បានគ្រាប់គុជទៅទិញថ្មីមកកុំធ្វើអ្វីឲ្យហួសហេតុពេកយប់ជ្រៅហើយហាងតែទឹកដោះគោទាំងនេះគឺបិទទ្វារអស់ហើយណាខ្ញុំមិនចង់ផឹកគ្រាប់គុជទៀតទេ
អ្នកទៅដាំមីឲ្យខ្ញុំមួយកូនចាន់ទៅហើយចាក់ទឹកឲ្យខ្ញុំមួយកែវផងខ្ញុំទៅទិញរបស់ឲ្យអ្នកអស់មួយយប់ហើយអ្នកនៅហ៊ានឲ្យខ្ញុំមកបម្រើទឹកតែទឹកអ្វីឲ្យអ្នកទៀតឬតើវាមានបញ្ហាត្រង់ណាទៅមេឃចិត្តភ្លឺទៅហើយប្រញាប់ទៅខ្ញុំពិតជាទ្រាំមិនបានទៀតទេអញអាចឆ្កែបោកកន្ទុយសុំអាហារនេះខ្ញុំហាក់ដូចជាតាមចិត្តអញពេកហើយមានរឿងអ្វីកើតឡើងហេតុអ្វីបានជាអ្នកនាងនឹងគេឆ្លោះគ្នាយ៉ាងនេះបើមិនមែនព្រោះតែលោកតាបាននិយាយថាឲ្យតែខ្ញុំរៀបការជាមួយអ្នកនឹងផ្ទេមរតកគ្រួសារមកឲ្យខ្ញុំនោះបើមិនមែនព្រោះតែបែបនេះទេអាមនុស្សក៏ខ្ញុំថានឹងបានឈានជើងចូលមាត់ទ្វារត្រកូលស៊ូរបស់ខ្ញុំឲ្យសោះទីបំផុតអ្នកក៏ព្រមនិយាយការពិតមកហើយដែលថាប៉ុន្មានថ្ងៃកន្លងមកនេះអ្នកសុទ្ធតែបោកប្រាស់ខ្ញុំទាំងអស់ដែលថាអ្នកដឹងរឿងនេះតាំងពីយូរណាស់មកហើយអ្នកចាត់ទុកខ្ញុំជាឧបករណ៍ដើម្បីទទួលមរតកគ្រួសារតែប៉ុណ្ណោះខ្ញុំបោកអ្នកបន្តិចបន្តួចវាមានបញ្ហាអ្វីទៅហើយមួយទៀតតើអ្នកបោកខ្ញុំតិចឬខោអាវកាបូបឡានផ្ទះអ្នកចង់បានអ្វីខ្ញុំទិញឲ្យអ្នកទាំងអស់អ្នកស៊ីផឹករបស់ខ្ញុំហើយឲ្យខ្ញុំធ្វើជាកូនប្រសារប្រុសនៅក្នុងផ្ទះតើអ្នកនៅមានសិលធម៌នៅក្នុងចិត្តទៀតឬអត់នោះសុទ្ធតែជាការស្ម័គ្រចិត្តរបស់អ្នកសុំនឹងទទួលវាហើយឥឡូវនេះខ្ញុំផ្ដល់មុខមាត់ឲ្យអ្នកខ្លះដែលឲ្យអ្នកធ្វើជាកូនប្រសារប្រុសនៅក្នុងផ្ទះនោះគឺដោយសារតែមើលឃើញពីតម្លៃដែលអ្នកនៅមានប្រយោជន៍ខ្លះពីមុនមកអ្នកកុំឲ្យមុខហើយមិនចេះរក្សាឲ្យសោះនៅក្នុងលោកនេះមិននឹកស្មានថាមានមនុស្សដែលគ្មានកេរ្តិ៍ខ្មាស់យ៉ាងនេះឡើយពូឌីអ្នកពិតជាក្លៀនខ្លាំងណាស់មែនទេទោះជាអ្វីក៏ដោយក៏ហ៊ានធ្វើជាឆ្កែបោកកន្ទុយសុំអាហារបានដែរបានបើអីចឹងទៅហើយមិនបាច់សម្ដែងទៀតទេអីចឹងលេងលេះគ្នាទៅអ្នកពិតជាគិតថាខ្ញុំមិនហ៊ានមែនទេទ្រព្យសម្បត្តិបន្តិចបន្តួចនោះខ្ញុំមិនខ្វល់ខ្វាយឡើយមិនយកទេលេងលេះវ៉ាន់លោកតារបស់អ្នកកំពុងមានអាការៈធ្ងន់ធ្ងរហើយលោកតារបស់អ្នកកំពុងមានអាការៈធ្ងន់ធ្ងរហើយមន្ទីរពេទ្យទើបតែចេញលិខិតបញ្ជាអាការៈធ្ងន់ធ្ងរមកប្រហែលជាមានរឿងអ្វីកើតឡើងក្នុងយប់នេះហើយប៉ុន្តែមរតកគ្រួសាររបស់យើងនឹងអាចទទួលបានក្នុងពេលឆាប់ៗនេះហើយល្អណាស់ទីបំផុតខ្ញុំលែងចាំបាច់ត្រូវទ្រាំទៀតហើយប៉ុន្មានថ្ងៃនេះខ្ញុំបានឲ្យមុខមាត់អ្នកខ្លះហើយអញអាមនុស្សកំសាកដែលរស់ដោយសារប្រពន្ធនេះពិតជាចាត់ទុកខ្លួនឯងជារបស់សំខាន់មែនណាអញអាមនុស្សឈួតអញចង់ធ្វើអ្វីទៀតអញបន្តសម្ដែងទៅខ្ញុំចង់ដឹងណាស់ថាអញអាចសម្ដែងបានដល់ពេលណាខ្ញុំឃើញមុខអញគឺចង់ក្អួតតែម្ដងមែនហើយរបស់ទាំងអស់ដែលពីមុននៅក្នុងពិធីមង្គលការដែលបានផ្ដល់ឲ្យអ្នកត្រូវតែទាំងអស់ទាំងដើមទាំងការប្រាក់គឺត្រូវសងមកខ្ញុំវិញហើយបើមិនដូច្នេះទេខ្ញុំនឹងឲ្យតុលាការប្តឹងអ្នកពីបទកំហែងយកទ្រព្យសម្បត្តិធ្វើឲ្យឯងត្រូវជាប់គុកឲ្យអស់មួយជីវិតពិតជាក្រុមមនុស្សដែលរាប់អានតែអ្នកមានមែនមរតកគ្រួសារទើបតែទទួលបានគឺភ្លាមនោះក៏បង្ហាញពីនិស្ស័យពិតប្រាកដចេញមកប្រសិនបើជា Woody ម្នាក់នោះវិញពេលជួបនឹងឈុតឆាកបែបនេះប្រហែលជាមិនដឹងជាត្រូវធ្វើអ្វីតាំងពីយូរណាស់មកហើយគួរឲ្យស្ដាយណាស់អ្នកដែលអ្នកកំពុងប្រឈមមុខនោះគឺជាខ្ញុំមានតែសុំឲ្យសំណាងល្អតែប៉ុណ្ណោះខ្ញុំរំលឹកអ្នកទាំងឡាយម្ដងទៀតបើអ្នកហ៊ានជេរខ្ញុំទៀតនោះភាគហ៊ុនត្រកូលស៊ូរបស់អ្នកនឹងត្រូវធ្លាក់ចុះមួយកម្រិតមិនមែនទេ Woody តើអ្នកនេះចង់សម្ដែងដល់ពេលណាទៀតភាគហ៊ុនត្រកូលស៊ូរបស់យើងគឺជាសូចអ្នកកនាំមុខនៅក្នុងវិស័យនេះចាប់តាំងពីពេលដែលដាក់ឲ្យជួញដូរលើទីផ្សារមកគឺមិនដែលធ្លាក់ចុះម្ដងណាឡើយពិតមែនហើយកុំមកធ្វើជាអាចកំបាំងនៅទីនេះអីអ្នកពិតជាគិតថាអ្នកគឺជាព្រះទ្រព្យមកចាប់ជាតិមែនទេភាគហ៊ុននិយាយតែមកថាធ្លាក់គឺធ្លាក់ភ្លាមឬពិតជាគួរឲ្យអស់សំណើចខ្លាំងណាស់អ្នកខ្ញុំមិនបានប្រាប់ឲ្យអ្នកដករបស់នេះចេញមែនទេហើយអ្វីបានជាអ្នកនៅមិនទាន់ដកចេញតើមានរឿងធំកើតឡើងមែនទេមាត់ដ៏ស៊ុយរបស់អ្នកនេះខ្ញុំបានវិនិយោគអស់រាប់លានតែឥឡូវបាត់បង់អស់រលីងហើយល្អណាស់អាមាត់ស៊ុយអ្នកនៅមានសមត្ថភាពបែបនេះទៀតឬពិតជាអបអង្គខ្លាំងណាស់ត្រកូលស៊ូរបស់យើងហើយអ្នកឲ្យមកធ្វើជាកូនប្រសារប្រុសពិតជាសំណាងអាក្រក់អស់មួយជីវិតហើយខ្ញុំរំលឹកអ្នកជាលើកចុងក្រោយបើអ្នកហ៊ានជេរខ្ញុំមួយម៉ាត់ទៀតនោះភាគហ៊ុនត្រកូលស៊ូរបស់អ្នកនឹងមិនអាចរក្សាទុកបានឡើយជប់និយាយទៅអ្នកកុំមកនិយាយរឿងមិនសមហេតុផលនៅទីនេះអីអ្នកប្រាប់មកការវិនិយោគរបស់បងប្រុសខ្ញុំតើវាជាស្នាដៃរបស់អ្នកមែនទេប្រកាសជាគេជាអ្នកធ្វើហើយថ្ងៃនេះខ្ញុំមិនសម្លាប់ឯងមិនឈប់ឡើយមិនស្រួលទេភាគហ៊ុនរបស់ក្រុមហ៊ុនយើងកំពុងធ្លាក់ចុះយ៉ាងគំហុកហើយអ្នកថាអ្វីណារឿងនេះអាចទៅរួចយ៉ាងម៉េចទៅចង់ជេរខ្ញុំក៏ជេរឲ្យអស់ចិត្តទៅជេរខ្ញុំបន្តទៀតមកលឿនឡើងអ្នកឯងនេះតែងខ្លួនដូចជាមើលឆៃថាវដែលគ្មានស្នូលមើលទៅល្អតែរូបរាងតែគ្មានប្រយោជន៍សោះអ្នកមិនមានកម្លាំងប៉ុណ្ណឹងទេឬតោះជេរចុះខ្ញុំមកហើយអ្នកឯងទៀតហើយអ្វីបានជាញ៉ាំត្រីនឹងខ្ជិះឆ្អឹងតើអ្នកជាឆ្មាមែនទេខ្ញុំជាត្រីលឿងមកជេរខ្ញុំមកជេរខ្ញុំមកអ្នកមានកម្លាំងប៉ុណ្ណាគឺបញ្ចេញមកឲ្យអស់មកបំផ្លាញខ្ញុំមកជន់ឆ្លេខ្ញុំមកជេរខ្ញុំឲ្យអស់ចិត្តទៅថុយអ្នកកុំមកធ្វើជាសម្ដែងធ្វើជារឿងអាចកំបាំងនៅទីនេះឲ្យសោះខ្ញុំមិនជឿឡើយថ្ងៃនេះខ្ញុំមិនអាចគ្រប់គ្រងអ្នកមិនបានទេបានហើយពូអ្នកមករ៉ារាំងខ្ញុំធ្វើអ្វីថ្ងៃនេះខ្ញុំមិនសម្លាប់អាមនុស្សគ្មានកេរ្តិ៍ខ្មាស់នេះទេគឺមិនជប់ឡើយមាត់វាគឺជាស្នាដៃរបស់អ្នកមែនទេប្រាប់មកថាអ្នកបានធ្វើអ្វីខ្លះស្វែងរកមិត្តភក្តិស្វែងរកបានភាគហ៊ុនដ៏ល្អមួយធ្វើគៀវកិច្ចមួយទៅចាប់ដៃគ្នាអ្នកគឺជាភាគហ៊ុនដ៏ល្អរបស់ខ្ញុំ
ជំរាបលាលោកប្រធានស៊ូភាគហ៊ុនក្រុមហ៊ុនកំពុងធ្លាក់ចុះយ៉ាងគំហុកផ្នែកខាងក្នុងកំពុងតែរញ៉េរញ៉ៃអស់ហើយគ្រប់ផ្នែកទាំងអស់កំពុងរងចាំអ្នកសម្រេចចិត្តសូមអ្នកប្រញាប់រកវិធីដោះស្រាយទៅអាឡូបានហើយបានដឹងហើយលោកតារបស់អ្នកត្រូវបានសង្គ្រោះទាន់ពេលវេលាហើយឥឡូវនេះលោកបានភ្ញាក់ហើយលោកនិយាយថាចង់ជួបអ្នកខ្ញុំប្រាប់អ្នកទុកជាមុនលោកតាទៅតែភ្ញាក់ខ្ញុំប្រាប់អ្នកណាអ្នកមិនត្រូវនិយាយរឿងលេងលេះគ្នាដើម្បីធ្វើឲ្យលោកមានអារម្មណ៍មិនល្អនោះទេហេហេតុអ្វីបានជាឥឡូវនេះមិនលេងលេះទៀតហើយរឿងមួយដោយសារលោកតាភ្ញាក់ឡើងវិញទើបខ្លាចថាបើលេងលេះគ្នាហើយនឹងមិនអាចទទួលបានមរតកអ្វីដែលខ្ញុំបានប្រាប់អ្នកមិនអ្នកបានឮទេរំខានណាស់លោកកៃហាហាលោកកៃហាលោកកៃអើយចុះមកកាន់ពិភពលោកនេះយូរហើយទីបំផុតបានជួបមនុស្សស្គាល់គ្នាយូរហើយលោកធូតែហេតុអ្វីបានជាអ្នកទៅតែមកដល់ហេមែហើយយ៉ាងម៉េចហើយតើឋានសួគ៌និយាយយ៉ាងណាដែរតើខ្ញុំពិតជាបានប្រព្រឹត្តខុសរឿងអ្វីលោកកៃអើយកាលពីប៉ុន្មានឆ្នាំមុនពេលដែលលោកកំពុងតែផ្ដល់ពរជ័យលោកបែរជាងងុយដេករហូតដល់ថ្នាក់យកពរជ័យដែលដើមឡើយត្រូវផ្ដល់ឲ្យត្រកូលស៊ូបែរជាផ្ដល់ឲ្យត្រកូលហានទៅវិញរីឯត្រកូលស៊ូនេះវិញចាប់តាំងពីលោកតាស៊ូមកគឺមិនអាចងើបមុខរួចឡើយធ្វើអ្វីក៏ខាតអ្វីរីឯក្រុមគ្រួសារត្រកូលស៊ូវិញក៏សម្រេចចិត្តដេកសំងំមិនធ្វើអ្វីទាំងអស់ជ្រើសរើសការទទួលមរតកគ្រួសារហើយអង្គុយតែរងចាំឲ្យទ្រព្យអស់រលីងពីខ្លួនឯផ្នែកមួយទៀតវិញត្រកូលហានវិញចាប់តាំងពីទទួលបានពរជ័យនោះមកពួកគេបានប្រើប្រាស់សំណាងនោះរកបានតែប្រាក់ចំណូលដែលមិនត្រឹមត្រូវធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សន្តាប់ធ្នាប់នៅលើលោកនេះដូច្នេះមែនឬលោកកៃអើយវិធីដោះស្រាយនៅពេលនេះគឺមានតែលោកត្រូវប្រញាប់ធ្វើឲ្យក្រុមគ្រួសារត្រកូលស៊ូត្រឡប់មកមានស្មារតីឡើងវិញឲ្យដើរលើផ្លូវត្រូវវិញហើយក៏ត្រូវធ្វើឲ្យត្រកូលហានទទួលបានការដាក់ទណ្ឌកម្មដែលសមនឹងទទួលបានដើម្បីកែតម្រូវកំហុសតែលោកបានប្រព្រឹត្តការពីពេលផ្ដល់ពរជ័យនោះនៅពេលនោះទើបលោកមានឱកាសត្រឡប់ទៅឋានសួគ៌វិញបានតើអ្វីទៅដែលហៅថាលើផ្លូវត្រូវនោះលោកកៃអើយថ្នាក់លើមានការប្រជុំហើយខ្ញុំទៅមុនហើយណាហាហាជំរាបលាហេអ្នកមិនទាន់បានពន្យល់ច្បាស់លាស់ហេតុអ្វីបានជាអ្នកទៅបាត់ហើយរឿងមួយទៀតវេទមន្តរបស់អ្នកជារៀងរាល់ថ្ងៃគឺអាចប្រើបានតែម្ដងប៉ុណ្ណោះត្រូវចាំឲ្យច្បាស់ណាខ្ញុំពិតជាអត់មែនអ្នកកំពុងនិយាយជាមួយអ្នកណាទៅលោកធូមិត្តរួមការងារចាស់និយាយរឿងមិនសមហេតុផលប្រញាប់ចូលទៅលោកតាកំពុងរងចាំយើងហើយលោកធូអាស្រូវខ្ញុំឃើញអ្នកទៅតែមើលទៅដូចជាមនុស្សចាស់កម្រើអ្នកដែលលោកតាចង់ជួបគឺអ្នកខ្ញុំចាំអ្នកនៅខាងក្រៅលោកតាក្មេងល្អទីបំផុតបានជួបអ្នកហើយតើលោកស្គាល់ខ្ញុំមែនទេលោកតារបស់អ្នកនិងខ្ញុំគឺជាសមិទ្ធរួមអាវុធដែលមានជីវិតស្លាប់ជាមួយគ្នានៅពេលដែលខ្ញុំបានដឹងថាមនុស្សដែលវ៉ាន់ចង់រៀបការជាមួយគឺជាអ្នកខ្ញុំក៏បានយល់ព្រមត្រកូលស៊ូលែងមានសន្តិភាពហើយខ្ញុំជឿជាក់ថាមនុស្សនៃត្រកូលវូដូចជាអ្នកប្រកាសជាអាចការពារវ៉ាន់បានលោកតាលោកដឹងទេថាមនុស្សដែលលោកចង់ការពារទាំងនោះគឺសុទ្ធតែទន្ទឹងរង់ចាំឲ្យលោកស្លាប់ដើម្បីបានទទួលមរតកពីលោករឿងនេះខ្ញុំដឹងចាប់តាំងពីជីវិតរបស់ខ្ញុំនេះមកត្រកូលស៊ូគឺតែងតែដើរចុះថយក្រោយជានិច្ចចុះលោកដឹងទេថាបន្ទាប់ពីលោកស្លាប់ទៅត្រកូលស៊ូនឹងខ្សែធនទាំងស្រុងក្មេងម្នាក់នេះនិយាយពិតជាអាក្រក់ស្ដាប់ខ្លាំងណាស់អ្វីដែលខ្ញុំនិយាយគឺជាការពិតខ្ញុំគឺជាព្រះទ្រព្យពរជ័យរបស់ត្រកូលស៊ូរបស់អ្នកតាមពិតមិនគួរនឹងដាច់នោះទេទៅថ្ងៃអនាគតក៏ប្រកាសជាខ្លាយជាក្រុមហ៊ុនរាប់ពាន់លានដែរដោយសារតែការធ្វើប្រហែសរបស់ខ្ញុំទើបខ្ញុំផ្ដល់ពរជ័យខុសការចុះមកកាន់ពិភពលោកលើកនេះ
ខ្ញុំមកដើម្បីជួយសង្គ្រោះត្រកូលស៊ូរបស់អ្នកតើអ្នកពិតជាគិតថាការជ្រាបដូចជាខ្ញុំនេះជាមនុស្សដែលងាយនឹងបោកបញ្ឆោតមែនទេអ្នកព្រះទ្រព្យតើរឿងនេះអាចទៅរួចយ៉ាងម៉េចទៅបើមិនជឿគឺដឹងហើយនេះគឺជាភាគហ៊ុនត្រកូលស៊ូរបស់អ្នកមែនទេហេមតើអ្នកជឿទេគ្រាន់តែខ្ញុំចុច2ដងអាចធ្វើឲ្យភាគហ៊ុននេះកើនឡើងមួយកម្រិតហេអ្នកពិតជាព្រះទ្រព្យចុះមកចាប់ជាតិមែនឬពិតប្រាកដគ្មានខ្លាញ់ខ្លាយឡើយហាល្អណាស់ត្រកូលស៊ូរបស់យើងមានសង្ឃឹមហើយលោកម្ចាស់ព្រះទ្រព្យសូមទទួលការគោរពពីខ្ញុំវូឌីអ្នកបានធ្វើអ្វីខ្លះដាក់លោកតារបស់ខ្ញុំអ្នកហ៊ានធ្វើឲ្យលោកតាជង្គង់ចុះក្រោមឲ្យអ្នកមែនទេឈប់និយាយទៅកុំហ៊ាននិយាយរឿងមិនសមហេតុផលរឿងដែលខ្ញុំលុតជង្គង់ឲ្យគាត់នោះគឺជាការស្ម័គ្រចិត្តរបស់ខ្ញុំទេតែគាត់អាចទទួលការគោរពពីខ្ញុំនោះគឺជាសំណាងរបស់ខ្ញុំទៅវិញទេចូលចាំទុកទាំងអស់គ្នាចាប់ពីពេលនេះទៅត្រកូលស៊ូទាំងមូលត្រូវតែគោរពតាមលោកវូក្នុងគ្រប់កិច្ចការទាំងអស់មិនត្រូវហ៊ានក្បត់លោកវូជាដាច់ខាតរឹតតែមិនត្រូវធ្វើអ្វីតាមតែចិត្តខ្លួនឯងឬនិយាយរឿងមិនសមហេតុផលនោះទេប្រសាសន៍របស់លោកវូគឺជាប្រសាសន៍របស់ខ្ញុំមិនថាលោកវូចង់ធ្វើកិច្ចការអ្វីនោះទេអ្នកទាំងអស់គ្នាត្រូវតែគាំទ្រគាត់ដោយអស់ពីចិត្តដោយមិនមានការស្ទាក់ស្ទើរត្រកូលស៊ូរបស់យើងមានសង្ឃឹមហើយលោកតាតើលោកកំពុងនិយាយអ្វីទៅតើខួរក្បាលរបស់លោកវង្វេងអស់ហើយមែនទេមែនហើយលោកឪពុកគេគ្រាន់តែជាមនុស្សដែលយើងរកមកធ្វើជាកូនប្រសាប៉ុណ្ណោះប្រសិនបើលោកចូលចិត្តគេគឺទុកគេនៅទៅបានហើយហេតុអ្វីចាំបាច់ត្រូវដល់អំណាចឲ្យគេធំធេងកំមកបំពេញតើអ្នកទាំងអស់គ្នាចាត់ទុកសម្ដីដែលខ្ញុំទើបតែនិយាយមិញនេះថាជាខ្យល់បក់ទៅហើយមែនទេចាប់ពីពេលនេះទៅបើមាននរណាម្នាក់ហ៊ានធ្វើបាបអ្នកទៀតអ្នកគ្រាន់តែមកប្រាប់ខ្ញុំទៅបានហើយចាស់លោកតាត្រកូលស៊ូរបស់យើងបើមើលពីខាងក្រៅទៅគឺពិតជាល្អប្រសើរណាស់ប៉ុន្តែវាលែងដូចពីមុនយូរមកហើយគាត់មានវិធីដើម្បីសង្គ្រោះត្រកូលស៊ូរបស់យើងអ្នកទាំងអស់គ្នាត្រូវតែប្រយ័ត្នកុំឲ្យមានរឿងអ្វីកើតឡើងមិនដូច្នោះទេកុំបន្ទោសខ្ញុំតែដេញអ្នកទាំងអស់គ្នាចេញពីត្រកូលស៊ូទ្រព្យសម្បត្តិទាំងអស់របស់ត្រកូលស៊ូខ្ញុំបានផ្ទេរវាចូលក្នុងកាតរបស់វ៉ាន់អស់ហើយចាប់ពីពេលនេះទៅប្រសិនបើអ្នកត្រូវការប្រើប្រាស់គឺអាចប្រើបានតាមចិត្តអរគុណលោកតាបានហើយអ្នកទាំងអស់គ្នាត្រឡប់ទៅវិញចុះហេតុអ្វីបានជាពីមុនមកខ្ញុំមិនធ្លាប់ដឹងសោះថាអ្នកមានសមត្ថភាពខ្លាំងដល់ថ្នាក់នេះអ្វីដែលខ្ញុំនិយាយអ្នកចង់ដឹងទាំងអស់ឬបើដូច្នេះខ្ញុំប្រាប់អ្នកចុះអ្នកទៅសង្គ្រោះត្រកូលស៊ូទៅអ្នកណាមានសមត្ថភាពអ្នកនោះធ្វើទៅសង្គ្រោះត្រកូលស៊ូអ្វីទៅគឺដោយសារលោកតាឆោតល្ងងទើបបានជាលោកជឿជាក់លើអ្នកពិតជាគិតថាខ្លួនឯងជាអ្នកសង្គ្រោះពិភពលោកមែនទេលោកតាចៅរបស់អ្នកនិយាយថាអ្នកជាមនុស្សឆោតល្ងងតើខ្ញុំនិយាយពេលណាទៅគឺអ្នកទើបតែនិយាយមិញនេះឯងខ្ញុំលែងសួរទៀតហើយបានទេទៅចុះត្រឡប់ទៅផ្ទះវិញលែងដៃទៅខ្ញុំប្រាប់ឲ្យអ្នកលែងដៃមិនដឹងទេឬថាប្រុសស្រីមិនគួរប្រឡូកប្រឡាក់គ្នាម្យ៉ាងវិញទៀតអ្នកណាថាត្រូវត្រឡប់ទៅផ្ទះខ្ញុំចង់ទៅផ្សារទំនើបដើរទិញអីវ៉ាន់ហេមអ្នកមិនបានលឺអ្វីដែលលោកតាបាននិយាយទេឬត្រកូលស៊ូរបស់យើងលែងមានលទ្ធភាពហើយខ្ញុំគ្មានលុយទិញអ្វីឲ្យអ្នកទេណាមែនហើយត្រកូលស៊ូពិតជាលែងមានលទ្ធភាពមែនតើខ្ញុំមិនទាន់បានប្រាប់អ្នកទេឬដរាបណាមានខ្ញុំនៅទីនេះត្រកូលស៊ូនឹងមិនដួលរំលាយផ្ទុយទៅវិញទ្រព្យសម្បត្តិនឹងកាន់តែមានច្រើនឡើងអ្នកកំពុងនិយាយអួតខ្លួនអ្វីទៅហេមែនហើយលោកតាគាត់ចូលចិត្តស្ដាប់ខ្ញុំអួតខ្លាំងណាស់បើអ្នកមិនអស់ចិត្តអ្នកអាចទៅសួរលោកតាបានចុះមកក្រោមឲ្យខ្ញុំភ្លាមចុះមក
លោកម្ចាស់ដេញម្នាក់នេះនិយាយអ្វីក៏និយាយត្រឹមតែពាក់កណ្ដាលមិនដឹងជាត្រូវធ្វើដូចម្ដេចទើបអាចសង្គ្រោះត្រកូលស៊ូបាននោះទេនៅពេលនេះគឺមានតែត្រូវនៅទីនេះបន្តទៀតដើម្បីតាមដានស្ថានភាពហេតុអ្វីពីមុនខ្ញុំមិនធ្លាប់ដឹងសោះថាមនុស្សចេះតែអែបអបម្នាក់នេះតាមពិតទៅសង្ហាខ្លាំងណាស់ឈុតនេះយ៉ាងម៉េចដែរហេមមើលទៅដូចជាស្លេមល្អណាស់អញ្ចឹងមានន័យថាអ្នកចង់ថាខ្ញុំថត់មែនទេខ្ញុំកុំខឹងណាខឹងនឹងឆាប់ស្លាប់ណាស់ឈុតនេះហេមឈុតនេះក៏មិនអន់ដែរមើលទៅថ្លៃថ្នូរអញ្ចឹងមានន័យថាអ្នកចង់ថាខ្ញុំឆ្លើយមែនទេខ្ញុំចុះឈុតនេះវិញយ៉ាងម៉េចដែរហេមឈុតនេះល្អស្អាតបាតនិងស្រស់ស្រាយសរុបមកអ្នកចង់ថាខ្ញុំក៏ខ្វក់មែនទេតើអ្នកចង់បានអ្វីឲ្យប្រកបទៅហេតុអ្វីបានជាមើលទៅមិនពេញចិត្តគ្រប់យ៉ាងអីចឹងអ្នកណាថាខ្ញុំមិនពេញចិត្តវិចខ្ចប់សម្លៀកបំពាក់ទាំងអស់នោះឲ្យខ្ញុំមកបានចាស់អ្នកកុំលោភលន់ពេកខ្ញុំប្រាប់អ្នកទុកជាមុនត្រកូលស៊ូយើងមានលុយតែប៉ុណ្្នឹងឯងអ្នកកុំធ្វើអ្វីហួសហេតុពេកតើអ្នកភ្លេចអ្វីដែលលោកតាបាននិយាយទៅហើយឬខ្ញុំចង់ធ្វើអ្វីគឺខ្ញុំធ្វើអីចឹងយ៉ាងម៉េចមិនព្រមស្ដាប់សម្ដីលោកតាអ្នកឬស្រីស្អាតពិតជាចិត្តទូលាយជាមួយប្តីមែនអ្នកចាំខ្ញុំផងអីចឹងអ្នករហ័សឡើងខ្ញុំឃ្លានហើយតើយើងញ៉ាំអ្វីក៏បានដែរអីចឹងញ៉ាំស៊ុបផុតទៅរសជាតិខ្លាំងពេកញ៉ាំសាច់អាំងទៅសាច់អាំងសមរម្យហើយមែនទេខ្លាញ់ពេកហើយអាហារលោកខាងលិចគឺសាបតុបតែងខ្លួនពេកហើយតើអ្នកចង់ញ៉ាំអ្វីឲ្យប្រកបទៅញ៉ាំអ្វីក៏បានដែរខ្ញុំទ្រាំលេងបានហើយនាងខ្ញុំម្នាក់នេះលេងបំរើទៀតហើយអ្នកភ្លេចអ្វីដែលលោកតាបាននិយាយទៅហើយឬមែនទេបានអញ្ចឹងឥឡូវនេះយើងទៅមន្ទីរពេទ្យទៅប្រាប់លោកតាថាចៅស្រីគាត់កំពុងបះបោរលេងស្ដាប់សម្ដីលោកតាហើយចាំបន្តិចអញ្ចឹងបានសំគួរគោលដៅបន្ទាប់ចេញដំណើរតើកន្លែងនេះអង្គុយបានដែរឬទេវាស្អាតទេអង្គុយមិនបានទេអ្នកអង្គុយលើដីទៅលើដីទាំងធំទាំងស្រួលអ្នកនេះពិតជាឆ្ងាញ់មែនខ្ញុំចង់អង្គុយទីនេះថែមទាំងចង់អង្គុយលើកៅអីទៀតហេមវាស្អាតទេតើញ៉ាំកើតដែរឬទេមិនស្អាតទេមិនស្អាតតតែសោះញ៉ាំទៅច្បាស់ជាឈឺពោះមិនខានមិនស្អាតផងហេតុអ្វីអ្នកញ៉ាំឆ្ងាញ់ម្ល៉េះអ្នកមើលចុះឥឡូវនេះល្អប៉ុណ្ណាសាកល្បងរស់នៅបែបសាមញ្ញធម្មតាម្ដងទៅកុំធ្វើមុខស្អុយដាក់គេរហូតអីធ្វើដូចជាមានអ្នកណាជំពាក់លុយអ្នកច្រើនម្ល៉េះឆ្ងាញ់ណាស់
ចាស់ហាងយកមកថែម100ចង្កាក់ទៀតបានចាស់តើអ្នកមិនបានញ៉ាំបាយប៉ុន្មាន100ឆ្នាំមកហើយតើអ្នកមិនមែនកំពុងមិនសប្បាយចិត្តទេឬបានអីចឹងម្ចាស់ហាងយកស្រាបៀរមក1 ដបទៀតមកដល់ហើយខ្ញុំមិនញ៉ាំស្រាទេនេះជាស្រារបស់អ្នក